คลิปนี้ประวันមានសំណួរបងប្អូនណាហ្នឹងទៅដល់បងប្អូនយើងដែលគិតថាធ្វើខាងការងាររាជការបងប្អូនណាទាំងអស់គ្នាបងប្អូនណាគាត់ថាអឺសំណួរប្រវត្តិសួរហើយក៏អត់មានលទ្ធផលសម្រាប់បងបងដែលគិតធ្វើការខាងរាជការបងប្អូនណាក៏សូមតបคลิปវីដេអូបងប្អូនផងតើមានច្បាប់ទម្លាប់ណាមួយអត់បងប្អូនណាក្នុងនៅក្នុងប្រទេសខ្មែរយើងណាជេរប្រមាថមើលងាយគេបងប្អូនណាហ្នឹងហើយត្រូវមានទោសណាចេះមួយចោះមួយបងប្អូនណាហ្នឹងហើយជួយបងបងធ្វើការខាងរាជការជួយមកតបប្រវត្តិផងបងប្អូនណាហ្នឹងហើយដោយសារតែប្រវត្តិមានបងប្អូនគេហៅថា MMO ជេរប្រមាថមើលងាយដល់ក្រុមគ្រួសាររបស់ប្រវត្តិហ្នឹងបងប្អូនណាហ្នឹងហើយបើថាមានល្អណាស់សម្រាប់ប្រវត្តិបងប្អូនណាហ្នឹងហើយដោយសារតែកុំអោយគិតចេញមកគេហៅថាញ៉េរញ៉ៃនៅក្នុងលោកសង្គមនេះបងប្អូនណាហ្នឹងហើយបើសិនតែមានប្រវត្តិនឹងផាកវិន័យពួកគិតទាំងអស់គ្នាហើយនឹងយកថវិកាទាំងអស់នោះបងប្អូនណាហ្នឹងហើយប្រវត្តិអត់យកណាមកបាទទេបងប្អូនណាហ្នឹងហើយជូនទៅដល់មេភូមិខាងភូមិតៃច័ន្ទទាំងអស់ឲ្យគិតដើរចែកបងប្អូនយើងដែលគិតមានទុកលំបាកបងប្អូនណាហ្នឹងហើយទាំងអស់គ្នាប្រវត្តិនឹងប្រគល់ទៅលោកមេភូមិហើយនឹងមេភូមិមេឃុំឲ្យគិតដើរចែកបងប្អូនយើងទាំងអស់គ្នាដោយសារតែប្រវត្តិមើលហើយក៏មានច្រើននៅស្រុកខ្មែរយើងបងប្អូនណាហ្នឹងដែលគិតចេញមកជេរប្រមាថមើលងាយប្រវត្តិណាអានេះគឺចិត្តរបស់ប្រវត្តិទេថាមានមិនមាន អឺប្រហែលជាប្រវត្តិក៏តំនៅថៃយូរណាដល់អញ្ចឹងទៅគាត់អត់ដឹងថាស្រុកខ្មែរយើងហ្នឹងមានច្បាប់អីខ្លះអីចឹងណាឥឡូវខ្ញុំមកអធិប្បាយថាខ្ញុំមិនមែនជាអ្នកច្បាប់អីទេព្រោះថាខ្ញុំយល់ដឹងខ្លះពីច្បាប់ស្រុកខ្មែរអីចឹងណានៅស្រុកខ្មែរគេមានច្បាប់ដូចគ្នាដែរណាសម្រាប់អ្នកដែលថាយកយើងទៅជេរយកទៅស្អីតាម Facebook តាមស្អីណាណីហ្នឹងគឺអាចអាប្តឹងពីបទបរិហាគេឬក៏ថៃគេហៅថាមីនប្រមាថណា ហើយអាមួយទៀតគេថាអានំข้อมูลเท็จเข้าสู่คอมพิวเตอร์ណាអាហ្នឹងអាហ្នឹងមួយទៀតដែរអញ្ចឹងច្បាប់ស្រុកខ្មែរច្បាប់ស្រុកថៃគឺអត់ខុសគ្នាហ្មងទេអញ្ចឹងគាត់ថាចង់សួរទៅប្រូវ៉ាន់វិញបើថាបើមានបំណងប្តឹងមែនតើហ៊ានមកដាក់ពាក្យប្តឹងនៅខ្មែរអត់ណាអាហ្នឹងគឺនៅលើប្រូវ៉ាន់បើរឿងច្បាប់គឺយើងអាចប្តឹងបានណាប៉ុន្តែប្រដេនគឺហ៊ានចុះមកប្តឹងអត់ណា ច្បាប់មានដូចគ្នាណាអត់ខុសពីថៃប្រហែលទេច្បាប់ស្រុកខ្មែរយើងណាជេរយកយើងទៅជេរយកយើងទៅស្អីហ្នឹងគឺយើងមានសិទ្ធិប្តឹងទាំងអស់ណាអាចប្តឹងបានណាអញ្ចឹងជួយ share ផងជួយ share ដល់ប្រវត្តិផងថាអ្នកដែលជេរប្រវត្តិហ្នឹងគឺប្រវត្តិមានសិទ្ធិប្តឹងប៉ុន្តែវានៅលើប្រវត្តិថាប្រវត្តិហ៊ានមកប្តឹងអត់ណា